យបាទ Hello បាទសួស្តីបងប្អូនទាំងអស់គ្នាបាទចូលឡានមកដល់ទៀតហើយបាទអញ្ចឹងយើងឈោថតយកបានតែឈោពីណែបាទព្រោះខាងនេះវាយើងឈោបដោយថ្ងៃអញ្ចឹងណាអញ្ចឹងហើយគេតែសល់ចាំងមកយើងទៅឈោថតពីខាងនោះមកវាចាំងអត់ថាទេបាទគឺយើងបានតែឈោប្រឡោះនេះបងប្អូនទាំងអស់គ្នាបាទតោះឥឡូវយើងទៅតាមដានមើលអេសកាវទ័របាទកាយបោដេសាយទៀតអេសការនេះអេសការនេះវិញខាងទៅនោះណាស់នេះបាទហ៎ភ័យម៉ែភ័យម៉ែភ័យម្លេះThank you.
មិនអើយងឹតអត់មានមកលុបអីហុយចំពេញមុខទេណាបាននោះដើរស្ដីឆ្លានោះខ្លាំងញញឹងនេះងាប់ទៅបើគេទៅជួលឲ្យអង្គុយនោះមួយថ្ងៃ400បាតឯងស្រួលឯងអត់ទៅអង្គុយហ្នឹងណែទៅជួលលង្កុយតែអស់ទៅលុយគេណាណាប់ផៅបែងឲ្យធ្ងន់បើគេជួលគេជួលចាក់ថ្មញស្ការហើយអត់ឲ្យយើឈើទុយទុយទេឲ្យកាន់បកុលក្រាក់ចាំចាក់ចុះតោតោប៉ែងាបហើយដល់ពើក្តៅចុយមកឯនោះអូ20000ក៏មិនតបៀនដែរព្រះអង្គអើយណាក្តៅនេះមានក្តៅលុំលុំទេម៉េចបើថាក្តៅហួរគុំមិនទៅអាយ៉ាឡាព្រូទៅក្រមរៀងដល់ឯណាព្រូមកណែដល់ណែរៀងអាប៉ែហ្នឹងឯងប៉ែបើឡានទឹកនេះទេដើរមកចូលជីឡានវិញដល់ម៉ូតូនឹងម៉ូតូមេដែរដឹងមេដឹងកាត់ហ្នឹងឈប់ហ្នឹងនោះវាក្រាបដូចហុយវាក្រាបមែននោះហុយមកដុំធំក្រាបចាំជីឡានទៅវិញ